ាទគ្រូបាញ្ញាបាទជម្រាបសួរបាទសម្ដេចទ្រង់ឯកឧត្តមបាទឥឡូវលោកស្រីនឹងកញ្ញាតែងតែញុំកាឡាយបាទរបងរបៀបញូអនឡាញបាទនៅញូអនឡាញ24ម៉ោងទស្សនិកជនបាទហើយម្ចាស់បាទហើយចောက်បាក់បាយហើយទស្សនិកជនបាទឥឡូវជនទីមេត្រីតែងតែងយំតាមដាននៃការឡាយរបស់អង្គភាពបាទហើយញូអនឡាញបាទញូអនឡាញ24ម៉ោងបាទដូចបើករៀងជ្រុលល្មិចទេបងទីជនបាទនេះដីរៀងជ្រុលបាទកាត់យកតែម្ដងបាទទីជនបាទបាទកងតនោបាទនេះភ្លើងមានតនោបាទជនបាទជួយលើកចិត្តអ្នកទាំងអស់នេះទីជនទីមេត្រីតែងតែងយំការឡាយបងអង្គភាពញូអនឡាញបាទញូអនឡាញ24ម៉ោងអតីតជនបាទក្រាប្លង់ឲ្យចូលទឹកហ្មងបាទជនបាទបងប្អូនជួយ like ជួយ share ដើម្បីយើងទទួលព័ត៌មានពិតស្ថិតនៅលើដៃរបស់លោកនេះបាទលោកអ្នកខ្លះជួយ like និង share ដើម្បីយើងដឹងព័ត៌មានបាទជនបាទភ្លើងនៅភ្លឺអស់ជនបាទកន្លាប់ចូលក្នុងបលាយទឹកនៅទល់មុខអូដាំបាទសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញអតីតជនបាទជួយលើកសរសើរអង្គនេះអតីតជនទីមេត្រីតែងតែងនិយមនៃការឡាយរបស់អង្គភាពញូអនឡាញបាទញូអនឡាញ24ម៉ោងបាបាទយ៉ាងណាយ៉ាងណាទេទស្សនិកជនបាទបាទក្លាប់ងាជើងបាទអត់ដឹងមូលហេតុទេបាទជាប្រវត្តក៏ចោមរមមើលដែរថាបើកបោយ៉ាងម៉េចបានក្លាប់ការជើងអញ្ចឹងបាទទីតាំងកើតហេតុនៅផ្លូវដោយផ្លូវជាតិ4បាទនៅផ្លូវជាតិ4បាទខាងអូដាំបាទក្រុមអញ្ញាជិរិទ្ធសួរបាទសម្ដេចទ្រង់ឯកឧត្តមលោកលោកស្រីនាងកញ្ញា
តែងតែងទៅខ្ញុំនៅការឡាយរបស់អង្គភាពញូអនឡាញបាទញូឡាញ24ម៉ោងអតិជនរាជមន្ត្រីបាទករណីតុងតំណបាទកលាប់ដល់មូលហេតុបាទហើយឥឡូវកំពុងជាបរិវត្តកំពុងតាមមើលហើយបានមកកលាប់ការជើងបាទជួយលើកសរសេរអង្គគ្នាទស្សនិកជនទីមេត្រីតាំងតែងញោមការឡាយរបស់អង្គភាព New Online បាទហើយ New Online 24ម៉ោងខ្ញុំបានអានសភាពកំពុងតែមានវត្តមានបាទនៅបណ្ដោយផ្លូវពលជាតិលេខ4បាទទល់មុខផ្សារអូដំបាទសកាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទទស្សនិកជនចោមចៅ3តាចតូបគាត់ចាំចៅ3នោះបាទបាទយើងនេះខាងនោះបន្តខ្ញុំនឹងថាចៅចាំ3ដែរចាប់ពីអរិគេគិតពីនេះទៅអត់ទេអរិបាទជួយលើកសរសេរអស់គ្នាទស្សនិកជនបាទតែតែនិយមការឡាយបាទរបស់អង្គភាពបានញូអនឡាញញូអនឡាញ24ម៉ោងករណីបាទកងតំណោះក្លាប់ងាជើងដល់ដល់មូលហេតុទស្សនិកជនបាទជួយលើកសរសើរអង្គគ្នាទស្សនិកជនបាទយ៉ាងម៉េចទេរិះថាក្លាប់ងាជើងឬក៏គាត់ចង់ដេកទឹកបាទអេត្រាំទឹកលេងតាក្តៅស្អុះពេកត្រាំទឹកលេងទស្សនិកជនបាទគេល្ងាទាំងអស់ក៏ក្តៅស្អុះបាទអើកត់ចូលទៅត្រាំទឹកឡើងសង្ហាទៅជន់បងបាទក្រុមអញ្ញាបាទសេរីសុបាទសម្ដេចត្រង់អាយដមលោកលោកស្រីរនាងកញ្ញាតែងតែនិយមការឡាយបាទរបស់អង្គភាពញូអនឡាញបាទញូអនឡាញ24ម៉ោងបាទទស្សនជនបាទហើយកងតំណរបាទនិយាយគាត់ចង់ងុយទឹកបាទក្លាប់ចូលការជើងចូលក្នុងបលាយទឹកនៅផ្លូវជលេខ3បាទផ្លូវជលេខ4ទុកមុខផ្សារអូដំបាទសកាត់ចំចៅទី3កាន់ពោសានជ័យរាជធានីភ្នំពេញអតិជនបាបាទបងបងសមត្ថកិច្ចក៏គាត់បានមកដែរបាទមកដល់ហើយបងសមត្ថកិច្ចក៏មកហើយ
ជួយ like ជាសៀងអស់គ្នាអតសិកជនសទីមេត្រីតែងតែខ្ញុំការ live របស់អង្គភាព New Online បាទ New Online 24ម៉ោងពិតជាសាហាវមែនទែនបាទគាត់បើកយ៉ាងម៉េចយ៉ាងម៉ាយ៉ាងម៉េចគាត់ក្លឹបស្ការជើងបាទចូលក្នុងបលាយទឹកនៅទល់មុខសាវដំតែម្ដងបាទអតសិកជនបាទបាទជួយលាជាសេះទាំងអស់គ្នាទស្សនជនបាទបាទបាទយើងក៏គាត់អែបាទជនបាទក្លាប់ផ្កាជើងហើយទូជនទីមេត្រីបាទតែតែតែយំការឡាយបងភីញូអនឡាញញូអនឡាញ24ម៉ោងបាទឬក៏គាត់ចង់ងុយទឹកឬក៏យ៉ាងម៉េចអត់ដឹងដែរដោយសារគាត់មើលទៅរៀងមើលទៅបើជាគាត់អែបដល់អែបជ្រុលបាទទូជនបាទគាត់អែបប្រងចោះចោតឬក៏ដើម្បីធ្វើអ្វីណាតើញ៉ាំអីហូបចុកអីប៉ុន្តែដល់ពេលដល់អែបជ្រុលបាទសិជនអែបជ្រុលបណ្ដោះឲ្យច្រឡប់ការជើងនៅកន្លែងកើតហេតុបណ្ដោះផ្លូវជលេខ4បាទទល់មុខសាវដំតែម្ដងអតសិកជនបាទបាទអតសិកជនទីមេត្រីតែងតែខ្ញុំការឡាយរបស់អង្គភាព New Online បាទ New Online 24ម៉ោងខ្ញុំបានអានសុភាពកំពុងតែមានវត្តមាននៅផ្លូវជលេខ4ទល់មុខសាវដំតែម្ដងបាទបើជាគាត់អែបនេះដានបងអតិជនបាទដានអែបអែបជ្រុលបណ្ដាក្លាប់ផ្កាជើងបាទបើមើលតាមជាក់ស្ដែងប្រហែលជាគាត់អែបជ្រុលផុងជាមួយនឹងនេះអតិជនបាទប្រហែលជាអែបជ្រុលបាក់ដីទៅហ្មងបាទអែបជ្រុលបាក់ដីតែម្ដងអតិជនបាទមិនដាក់ឲ្យក្លាប់ការជើងតែម្ដងអតិជនទីមេត្រីតែងតែនិយមការឡាយបងភាព New Online New Online 24ម៉ោងអតិជនបាទក្រុមអញ្ញាតិទីសួរបាទសម្ដេចទ្រង់ឲ្យនាំលោកលោកស្រីនិងកញ្ញាតែងតែនិយមការឡាយរបស់អង្គភាព New Online បានឲ្យ New Online 24ម៉ោងអតិជនទីមេត្រីបាទមានករណីកង់ទំនាមួយគ្រឿងក្លាប់ការជើងបាទដោយឬក៏មើលសន្តានឬក៏គាត់អែបឬក៏យ៉ាងម៉េចទេមិនដល់ឲ្យក្លាប់ការជើងបាទ